មួយឆ្នាំមានម្ដងអត់ដែរឲ្យរំលងហ្មងពីថាញ៉ាំចង់រាល់ថ្ងៃហើយសំខាន់ណាស់មួយគីឡូសាច់ហ្នឹងសង្កត់ថាញ៉ាំម្នាក់ឯងទាំងអស់ហ្មងថ្ងៃនេះអាចនិយាយបានថាក្តីសុខពេញទីហ្មងព្រោះអីបានញ៉ាំត្រែននិយាយពីថាជាប្រភេទត្រែនមិនថងធម្មជាតិពិតពិតមកពីខាងស្រែអំបិលហ្មងត្រែនថ្ងៃនេះនិយាយពីថាតូចធំមានទៅតាមប្រភេទខ្នាតចឹងទៅប៉ុន្តែក៏មានខ្លះហ្នឹងទុំខ្លះទៀតក៏អត់ទាន់ទុំដែរប៉ុន្តែគឺមានទុំមួយនិយាយពីថាទៅបកភ្លាមភ្លាមប្រយប្រយហ្មងឃើញថានៅពេលដែលទៅទិញត្រែនកន្លែងគេម្ដងម្ដងគេបកមកនិយាយពីថាខ្វោកខ្វោកចេញមកនិយាយពីថាស្រួលលើសែនស្រួលដល់យកមកបកខ្លួនឯងទាំងប្តីទាំងម៉ែក្មេងនិយាយពីថាកັບភីភូភីភូពេញនឹងតោះពីម៉ែសទូធំគួសំដែរហ្នឹងទីបំផុតហ្នឹងគឺបានសម្រេចចិត្តសំខាន់ណាស់គ្រាន់តែគាត់មកភ្លាមនិយាយពីថាផ្លែត្រែនហ្នឹងគឺក្លិនឈ្ងុយប្រហើរពេញផ្ទះហ្មងនឹកឃើញថាអូចង់ដាក់ចូលមាត់ភ្លាមភ្លាមនិយាយទៅដល់សាច់ខ្លែបត្រែនថ្ងៃនេះវិញនិយាយពីថាមក perfect ហ្មងអត់ជ្រាយពេកក៏អត់ខ្ចីពេកដែរនៅពេលដែលដាក់ចូលមាត់មកនិយាយពីថាត្រែនមិនថងដោយបងប្អូនអ្នកគ្នាដឹងឲ្យឡើងបែកខ្ទិះពេញមាត់ហ្មងតែនទៅគិតថាអូត្បូងឡើយញ៉ាំតែមួយខ្លែពីរខ្លែទេប៉ុន្តែនិយាយពីថាជក់មាត់ខ្លាំងណាស់ត្រែនមិនថងរបស់ខ្មែរយើងនិយាយពីថាញ៉ាំមួយហើយមួយទៀតសឹងថាមួយផ្លែនេះគឺខ្ញុំញ៉ាំម្នាក់ឯងហ្មងចឹងហើយមករយៈចុងក្រោយនេះមួយឆ្នាំមានម្ដងអត់ខ្វល់ទេរឿងគីឡូអីហ្នឹងទុកម្លាយសិនសំខាន់ហ្នឹងគឺបានញ៉ាំត្រែនឆ្ងាញ់ឆ្ងាញ់បែបនេះហ្នឹងហ្មង